សម្លឹងមើលទៅលើទីលាននយោបាយកម្ពុជាបច្ចុប្បន្នក្រៅពីគណៈបកកណ្ដាលអំណាចគឺមានតែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យតែមួយគត់ដែលកំពុងនឹងបានធ្វើសកម្មភាពនយោបាយយ៉ាងផុលផុលដើម្បីបម្រើទស្សនវិស័យរបស់ខ្លួនឲ្យចេញជារូបរាងឡើងតាមរយៈយន្តការគន្លឹះទាំង8ចំណុចកាត់បន្ថយអំណាចប្រមូលផ្ដុំរបស់អ្នកកាន់ការងារស្រុកទេសឲ្យនៅមកត្រឹមតែជាការទទួលខុសត្រូវក្នុងមុខតំណែងរបស់ខ្លួនដែលបានទទួលការទុកចិត្តពីប្រជាពលរដ្ឋថ្លែងនៅចំពោះមុខសមាជិកនិងអ្នកគាំទ្រគណៈបកប្រមាណជាង 1,000 នាក់លោកខឹមវាសនាបានបញ្ជាក់ពីជំហរក្នុងកិច្ចការធ្វើនយោបាយជួយប្រជាពលរដ្ឋខ្មែរដាច់ខាតលោកមិនអង្វរដើម្បីទទួលបានស្លឹកឆ្នោតនោះទេក្នុងនាមជាអ្នកជួយលោកមិនលួសក្នុងសម្ពាធណាមួយឡើយបើមកជាជនរងគ្រោះចូលរួមគ្នាធ្វើដើម្បីដោះស្រាយបញ្ហាទាំងអស់គ្នាគឺលោកមានសេចក្តីគោរពទឹកចិត្តខ្លាំងណាស់ប៉ុន្តែបើមកជាម្ចាស់ឆ្នោតមិនមកក្នុងនាមជាម្ចាស់ប្រទេសហើយដាក់សម្ពាធនោះលោកនឹងមិនស្វាគមន៍នោះទេចង់ជួយគាត់មកបញ្យលគាត់ឲ្យយល់គាត់ទៅតាមរាយឯងអញ្ចឹងបានខ្ញុំប្រាប់ថាអស់ពីខ្ញុំទៅបងប្អូនចាំពាក្យខ្ញុំទៅរកអិនណាទៅទៅរកចប់មកអត់មានពីណានាំប្រជាប្រដ្ឋធ្វើទីទេអញ្ចឹងបានខ្ញុំបងប្អូនកុំឲ្យខ្ញុំអង្វរសុំទោសក្នុងនាមជាអ្នកជួយដាច់ខាតខ្ញុំអត់អង្វរទេខ្ញុំបញ្យលអ្នកឯងឲ្យយល់រួចហាត់ទៅទាំងអស់គ្នានិយាយស្ដាប់គ្នាបានខ្ញុំមហាសែនគោរពគោរពហ៎គោរពទឹកចិត្តរបស់បងប្អូនណាប៉ិនបើឲ្យខ្ញុំអង្វរឃើញមុខបងប្អូនខ្ញុំមានអារម្មណ៍ថាថោកជាងអាចទៅទៀតអញអត់អង្វរធ្វើក្តិតអាចអីអញអញមិនចង់បានអីពីឯងងាប់អត់មានលុះនៅក្រោមសម្ពាធរបស់អ្នកទេនិយាយឲ្យស្រួលបួលមកក្នុងនាមជាជនរងគ្រោះជាអ្នកចូលរួមដើម្បីកសាងប្រទេសទាំងអស់គ្នាខ្ញុំគោរពណាស់បងប្អូនគោរពទឹកចិត្តរបស់បងប្អូនណាស់មិនដើចេះមើលងាយមនុស្សទេទោះបីបងប្អូនអ្នកស្រែបែកញើសខៀងបងប្អូនខ្ញុំនៅតែអោបស្និទ្ធអញ្ចឹងប៉ុន្តែបើមកក្នុងនាមម្ចាស់ឆ្នោតមិនមែនមកក្នុងនាមម្ចាស់ប្រទេសមកក្នុងនាមម្ចាស់ឆ្នោតបានស្លឹកឆ្នោតមកស្លឹកមកធ្វើអឺចង់សួរខ្ញុំបោះឆ្នោតឲ្យហែងហែងឲ្យអីអញខ្លះទៅផ្ទះវិញទៅមុខអ្នកជួយហ្មងមុខអ្នកបោកឯណាស្ដាប់ឲ្យទាន់ណាស្ដាប់មិនទាន់តែចំនួនហ្នឹងដឹងតែលហានតកូនតចៅចាំពាក្យខ្ញុំអ្នកជួយសំដីអាក្រក់ណាប៉ុន្តែមិនអាក្រក់គ្រប់ទៅពេលទេណាវាហួសហេតុពេកក៏ក្រក់ដែរណាក្នុងនាមជាអ្នកជួយបងប្អូនមានទឹកចិត្តសប្បុរសណាទៅជួយតបងដៃមិនដែរសំដីអាក្រក់អីទេបើយល់ដោយទឹកចិត្តអណិតអសូរជាង10ឆ្នាំណាម្ដងថ្ងៃឥឡូវហ្នឹងនៅតែជេរនៅតែបញ្ចោររាល់ថ្ងៃអាណាទ្រាំបានវាមិនតាក់ទងនឹងរឿងទ្រាំទៅទៀតណាវាតាក់ទងនឹងរឿងទ្រាំដល់កម្រិតណាក៏វាជួយមិនកើតមិនទ្រាំធ្វើអីបើទ្រាំ10ឆ្នាំទៀតទៅជួយបានជាទ្រាំដែរប៉ិនបើវាបញ្យល់គ្រាអញ្ចឹងដល់20ឆ្នាំទៀតក៏វាណាងាប់ហ្នឹងណាមើលយូរយូរអត់តម្លៃកើតមកសំគេជន់ក្បាលហ្នឹងស្ដាប់សិនទៅឲ្យដឹងថាគេនិយាយអីចាំដឹងថាខុសហើយទៅចាំមកតវ៉ាអាមិនស្ដាប់សោះរួចហើយមកជេរឯងហេរឿងជេរខ្ញុំវាអត់បញ្ហាទេបងប្អូនបើជេរទៅបានជាទៅជាប្រយោជន៍ដើម្បីខ្លួនឯងប៉ុន្តែ
វាបានតែជាប្រយោជន៍អីបើឯងបញ្យល់ចង់ងាប់ចង់រស់ហើយស្ដាប់មិនបាននេះខ្ញុំនិយាយអស់ហើយបងប្អូនភ័យខ្លាចខ្ញុំនឹងឲ្យបងប្អូនគ្រប់ត្រខ្ញុំថាបងប្អូនអើយកុំគិតរឿងគ្រប់ត្រខ្ញុំដូចស្ដាប់សំឡេងមនុស្សងាប់ទៅចាប់ទុកថាខ្ញុំងាប់បាត់ហើយមិនបាច់គ្រប់ត្រខ្ញុំទេស្ដាប់ឲ្យតែចេះខ្លួនឯងនឹងទៅហេអញមិនគ្រប់ត្រថាមិនបាច់គ្រប់ត្រទេស្ដាប់ឲ្យតែដឹងថាខ្ញុំនិយាយអីទៅយល់ហើយកើតចំណេះដឹងហើយជួយតែខ្លួនឯងឲ្យបានទៅដូចស្ដាប់សំឡេងអ្នកងប់ស្ដាប់ទៅរឿងគ្រប់ត្រឬមិនគ្រប់ត្រវាអត់បញ្ហាអីទេខ្ញុំអត់រវល់រឿងបងប្អូនគ្រប់ត្រឬមិនគ្រប់ត្រទេសពថ្ងៃធុញផងឃើញប្រទេសខ្មែរបញ្ហាពេញទឹកពេញដីបងប្អូនមានពេលខ្លះបន់ឲ្យតែអត់ឈ្នះឆ្នោតឆ្លាស់ទៅហ៎ពិបាកពេញណារឿងសេដ្ឋកិច្ចណារឿងយួនពេញដីណារឿងចិនមកបន្តកតុយគ្នាទៀតអាវិកទៅយកទុននោះយកព្រៃយកអីអស់លេងហើយអញស៊ីបាយតែមួយថ្ងៃ3ពេលមើលឃើញការងារស្រុកខ្មែរធំធេងពេកអញខ្ជិលហ្មងហ៎ស្ដាប់មិនទាន់ទេគេបោកតកូនតចៅសំពងដាំបីប្រជាតបតៃមានសិទ្ធិសេរីសិទ្ធិសេរីទាំងអស់គ្នាកែកម្ងកែកម្ងរលាប្រជាគ្មានថាបញ្ហាប្រពន្ធវាអត់អស់ណាការថ្លែងបែបនេះធ្វើឡើងក្នុងវេទិកាសាធារណៈដែលរៀបចំឡើងដោយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យស្ថិតនៅមណ្ឌលផ្លូវជាតិលេខ6ក្នុងភូមិគោកថ្មីកំពួកស្រុកពួកខេត្តសៀមរាបកាលពីព្រឹកថ្ងៃសៅរ៍ទី27មករានេះលោកខំវិស្នាប្រមុខគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានលើកឡើងបន្តទៀតថាលទ្ធផលនៃការរំលាយគណៈបកសង្គ្រោះជាតិនាពេលថ្មីថ្មីនេះគឺដោយសារតែការសម្រេចចិត្តចូលសភាក្បត់ឆន្ទៈរាជរបស់ថ្នាក់ដឹកនាំគណៈបកនេះកាលពីអំឡុងឆ្នាំ2014ក្រោមដើមទុន55កៅអីដែលប្រជាពលរដ្ឋខ្មែរបានបោះឆ្នោតឲ្យលោកបានបន្ទោសអ្នកគាំទ្រគណៈបកប្រឆាំងមួយនេះនៅតែមិនដឹងថាមេដឹកនាំរបស់ខ្លួនបោកប្រាស់កុហករហូតមកដល់ថ្ងៃរលាយហើយនៅតែមិនដឹងទៀតលើសពីនេះលោកបានផ្ដាំទៅប្រជាពលរដ្ឋខ្មែរទាំងអស់ដែលជាអតីតអ្នកគាំទ្រគណៈបកសង្គ្រោះជាតិថាប្រយ័ត្នជាប់គុកដោយសារចលនាថ្មីដែលបង្កើតឡើងដោយលោកសំរងស៊ីពីខ្ញុំព្រមតារាធ្វើសេចក្តីរាយការណ៍ពីវេទិកាខេត្តជិមរៀបរូបសញ្ញាសញ្ញាយកជួយដល់ស្មារតីមកអសម្ព័ន្ធប្រជាធិបតេយ្យជាប្រកាន់ថាសម្ពោធមួយសំឡេងកំណត់បំផាល់មករត់បងនៅរៀងទំនៀងលីអ្នកអាលីហ្នឹងអាឡូវអាលីខឹងហើយអាលីធូរណាវាសំខាន់រកកន្លែងចាក់ជាតិឃើញអាងប់អត់អីអាងប់បើរកកន្លែងចាក់ជាតិឃើញអត់អីអាងប់ហើយរកកន្លែងចាក់ជាតិឃើញហ្នឹងហ្នឹងងប់រកកន្លែងចាក់ជាតិឃើញអាហ្នឹងដោយសារអីបងប្អូនដោយសារអីបើឲ្យអ្នកគ្រប់ត្រពួកនឹងនិយាយមើលថាមកពីរដ្ឋាភិបាលខូចចេះខូចចោះបើឲ្យខ្ញុំនិយាយខ្ញុំថាគ្មានអីមកពីប្រភ្លើនោះការ2013នឹងចូលធ្វើអីហើចូលធ្វើអីការសម្រេចចិត្តហ្នឹងរបស់ហេរ៉ូរបស់បងប្អូនហ្នឹងចូលទៅចាក់ខ្លាឥឡូវលាយខ្លួនហើយប៉ុណ្ណឹងហើយនៅមិនដឹងខ្លួនថាអាមុខនឹងភ្លើចុយតម្រាយភ្លើងំទៅធ្លាក់ជ្រោះមានអីឲ្យលាយជាងហ្នឹងទៀតបងប្អូន
ហាមានអីអាលាយជាងនឹងទៀតបើងាត់ធ្វើមិនសន្ទួចិត្តវាមិនអីទេគេប្រខាំងមិនឲ្យធ្វើនយោបាយ118អ្នកទៅទៀតអាហ្នឹងឯងរកកន្លែងចាត់ជាតិអត់ឃើញនោះអាលាយណាឲ្យអាលាយលើនឹងទៅទៀតបងប្អូនហាអាលាយណាឲ្យអាលាយលើនឹងទៅទៀត55កអីធ្វើក្តាត់អាចអីគេបន្តិចអត់កើតរួចហើយអាលាយទាំងខ្លួនទៅទៀតនៅប៉ុណ្ណឹងមិននឹងអាមេវានឹងព្រើទៀតណាតុកតុកទៅតាមខាងណាជួយឈ្នះបើព្រើយ៉ាងហ្នឹងអេអញគ្មានចង់បានសិលឹកឆ្នោតអីពីឯងទេវ៉ៃអញគ្រាន់តែចង់និយាយទេបើព្រើពេកអញថាណាបើស្ដាប់គ្នាមិនបានទៅងាត់ទៀតទៅឥឡូវគេបង្កើតអចលនាណាសង្គ្រោះជាតិអញថាទៅចូលគុកឥឡូវនោះហ៊ានសាកមើលបំគុកតើជឿមេវាទៅគុកអាមួយនោះនៅក្រៅឯងវាស្រេចអីពីប៉ារីនោះមកឲ្យបង្កើតចលនាចលអីឲ្យជ្រើមជ្រួលតាមវាគុកឥឡូវគុកឯងនៅហ្នឹងរត់រួចនោះវានៅប៉ារីនោះនោះកំសខានោះញ័រពងឲ្យក្នុងគុកគុកមិនគ្រប់ត្រទេមិនគ្រប់ត្រទេមិនគ្រប់ត្រទេគាត់ភ័យគណៈបកប្រជាជនគេហៅអីគេហៅពួកឧទានក្រៅច្បាប់ហើយសំនឹងស៊ីអារឿងអយុត្តិធម៌មិនអយុត្តិធម៌នឹងរឿងមួយផ្សេងប៉ុន្តែតាមសារក្រមតឡាកាសំនឹងស៊ីគាត់ជាតន់ដឹករួចហើយគណៈបកសង្គ្រោះជាតិគេរំលាយរួចហើយរំលាយហើយអិសរាជជននយោបាយ118អ្នកហ្នឹងគេឲ្យធ្វើនយោបាយទេណាហើយឥឡូវកំពុងតែធ្វើចលនានយោបាយហ្នឹងហើយបកគោប្រកាសឲ្យប្រជាពលរដ្ឋចូលរួមហើយទៅចូលហើយចូលហើយអានៅជាមនុស្សនឹងជាប់គុកមកកណោណានៅជាមនុស្សនាំប្រជាពលរដ្ឋជាប់គុកមកកណោឥឡូវទៅជាខ្មោចចឹងហ្នឹងមកអំពាវនាវឲ្យឯងជាប់គុកទៀតលងងងលងងងចុយតម្រាយលងងយ៉ាងនេះប្រាប់ថាប្រមូលគ្នាទៅលែងទុកចិត្តអាអ្នកដឹកនាំនឹងទៅកុំផ្ញើវាស្នាទៅលើវាប្រមូលគ្នាទៅធ្វើច្បាប់ធ្វើប្រព័ន្ធរួចហើយដឹកនាំប្រទេសដល់ខ្លួនឯងទៅកុំយកអាប្រព័ន្ធដឹកនាំប្រទេសដោយតកងឡានអញ្ចឹងតកងឡានណាវាស្នាអ្នកជិះមកត្រង់នោះណានៅលើតាតកងមួយនោះទេនឹងរដ្ឋាភិបាលសពថ្ងៃរដ្ឋាភិបាលជាម៉ែជាឪដូចតកងឡានអញ្ចឹងហើយយើងអាមកត្រង់ក្រោយនោះផ្ញើវាស្នាលើតកងឡាននោះមើលបជារាជផងបជារាជជាកូនជាចៅភ្លើតែបជារាជជាម៉ែជាឪលងងម៉ាស់បោះឆ្នោតឲ្យគេមិនកូនចៅអញ្ចឹងដឹកនាំឈួតនឹងតាំងពីសម័យអង្គរមកដូរក្បាលវាអត់ចាញ់ស្រុកឯងធ្លាប់ដឹកនាំដល់ស្ដាច់នោះវាសនារបស់ប្រជាពលរដ្ឋបកគលឲ្យអ្នកដឹកនាំមកដល់ទៅប្រព័ន្ធថ្មីរបស់គេគេបោះឆ្នោតរើសតំណាងរបស់គេប្រជាពលរដ្ឋជាម្ចាស់ដូចបោសេះហ្នឹងកាន់ខ្សែជាប់ញាក់រហូតមិនដូចកងឡានទេណាញាក់រហូតមេភូមិបោះដៃប្រជាពលរដ្ឋមេឃុំបោះដៃប្រជាពលរដ្ឋរួចហើយបាតកម្មតលាក់ហែងត្រឡប់មកវិញស្រុកក៏ដូចគ្នាខេត្តក៏ដូចគ្នាដល់ពេលឥឡូវបោះឆ្នោតឲ្យប៉ាក់នោះតាមមកសិលឹកបោះទៅឲ្យប៉ាក់លីងប៉ាក់ចាត់តាំងឯងគ្រប់កន្លែងទាំងអស់ខេត្តក៏ចាត់តាំងចង្វាយខេត្តក៏ចាត់តាំងអពលិអតិហិនពេញទឹកពេញដីទាំងអស់ហើយឯងជាម្ចាស់ប្រទេសហើយណាមកឲ្យស្ញោស្ញោក៏មកបានខៃបើកព្រំដែនមកចូលនេះអស់មួយលាន2លានអ្នកតរធ្វើកាជាស្រុកគេបានលុយយកមកចាយស្រុកខ្មែរនេះកុំឲ្យដាច់ពូជអស់នោះ
ងាប់អស់មកពីអីបងប្អូនកុំបន្ទោសគេមកតាំងពីបភ្លើហ្នឹង12ឆ្នាំហ្នឹងណាមកដល់សប្ដាហ៍ហ្នឹងចេញមកបយលចង់ងាប់ចង់រស់